រធានាធិបតីចិននឹងហោះទៅបំពេញទស្សនកិច្ចនៅប្រទេសរុស្ស៊ីនៅខែក្រោយប្រមិត្តទូរទស្សនិកជនរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានបញ្ជាក់កាលពីថ្ងៃប្រហ័សទី12ខែកញ្ញាថាប្រធានាធិបតីចិនលោកស៊ីជីនពីងនឹងទៅបំពេញទស្សនកិច្ចនៅប្រទេសរុស្ស៊ីនៅខែក្រោយសម្រាប់កិច្ចប្រជុំកំពូលនៃប្លុកសេដ្ឋកិច្ចកំពុងអភិវឌ្ឍ Spring ជាដំណើរទស្សនកិច្ចលើកទី2របស់លោកចាប់តាំងពីវិមានក្រំឡង់បញ្ជូនកងទ័ពឈ្លានពានអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំ2022លោកវ៉ាងបានជួបជាមួយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នៅទីក្រុង Saint Petersburg ដែលអ្នកទាំងពីរបានសាទរចំពោះទំនាក់ទំនងរវាងប្រទេសកុម្មុយនីសទាំងពីរលោកវ៉ាងបានប្រាប់លោកពូទីនថាលោកស៊ីបានទទួលយកការអញ្ជើញរបស់លោកពូទីនដើម្បីចូលរួមកិច្ចប្រជុំកំពូល Brink នៅទីក្រុង Gazan ក្នុងខែតុលាប្រមុខការទូតចិនរូបនេះក៏បានប្រកាសអំពីការជឿទុកចិត្តគ្នាទៅវិញទៅមកដ៏រឹងមាំនិងមិត្តភាពដ៏ជ្រាលជ្រៅរវាងលោកពូទីននិងលោកស៊ីទន្ទឹមនឹងនោះលោកពូទីនបានប្រកាសថាពួកគេក៏នឹងមានកិច្ចប្រជុំទ្វេភាគីនៅទីក្រុង Gazan ដើម្បីពិភាក្សាពីទិដ្ឋភាពផ្សេងៗនៃទំនាក់ទំនងរុស្ស៊ីនិងចិនផងដែរកិច្ចប្រជុំកំពូលនៃបណ្ដាប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើននឹងប្រព្រឹត្តទៅពីថ្ងៃទី22ដល់ថ្ងៃទី24ខែតុលានៅទីក្រុង Gazan ភាគនិរតីនៃប្រទេសរុស្ស៊ីដែលជាអ្វីដែលវាមានក្រំឡង់សង្ឃឹមថានឹងមានឱកាសពង្រីកឥទ្ធិពលរបស់ខ្លួននិងបង្កើតសម្ព័ន្ធភាពសេដ្ឋកិច្ចកាន់តែជិតស្និទ្ធជាពិសេសជាមួយយកសេដ្ឋកិច្ចនិងយោធាចិនរុស្ស៊ីបានពឹងផ្អែកផ្នែកសេដ្ឋកិច្ចលើប្រទេសចិនកាន់តែខ្លាំងឡើងខណៈតនកម្មរបស់លោកខាងលិញបានកាត់បន្ថយសិទ្ធិរបស់រុស្ស៊ីក្នុងការចូលប្រើប្រាស់ប្រព័ន្ធពាណិជ្ជកម្មអន្តរជាតិជាច្រើនការកើនឡើងពាណិជ្ជកម្មរបស់ចិនជាមួយរុស្ស៊ីសរុបទឹកប្រាក់240,000,000,000ដុល្លារកាលពីឆ្នាំមុនបានជួយប្រទេសយកនុយក្លេអ៊ែរកាត់បន្ថយផលប៉ះពាល់ដ៏អាក្រក់បំផុតពីការដាក់តនកម្មរបស់ពួកប្រចាំប្រទេសរដ្ឋធានីមូស្គូបានបង្វែរការនាំចេញធម្មពលរបស់ខ្លួនភាគច្រើនទៅកាន់ប្រទេសចិនហើយពឹងផ្អែកលើក្រុមហ៊ុនចិនក្នុងការនាំចូលគ្រឿងបន្លាស់បច្ចេកវិទ្យាខ្ពស់សម្រាប់ឧស្សាហកម្មយោធារុស្ស៊ីដើម្បីគេចចេញពីការដាក់ទណ្ឌកម្មរបស់លោកខាងលិញកាលពីខែមុនលោកពូទីនបានលើកឡើងថាទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មរបស់រុស្ស៊ីជាមួយនឹងប្រទេសចិនគឺជាលទ្ធផលប្រកបដោយផ្លែផ្កាខណៈលោកបានស្វាគមន៍នាយករដ្ឋមន្ត្រីចិនលីឈៀងមកកាន់វិមានក្រំឡង់គួរជម្រាបជូនថាសម្ព័ន្ធ Brink ត្រូវបានបង្កើតឡើងក្នុងឆ្នាំ2006ដោយប្រទេសប្រេស៊ីលរុស្ស៊ីឥណ្ឌានិងចិនថ្មីៗនេះបានពង្រីកទំហំរបស់ខ្លួនបច្ចុប្បន្នរួមមានប្រទេសអ៊ីរ៉ង់អេហ្ស៊ីបអេត្យូពីនិងអេមីរ៉ាត់អារ៉ាប់រួម Brink មានគោលបំណងពង្រីកសម្លេងនៃប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនធំធំដើម្បីទប់ទល់នឹងតលយភាពលំដាប់ពិភពលោកដឹកនាំដោយលោកខាងលិញសមាជិកស្ថាបនិករបស់ខ្លួនបានអំពាវនាវឲ្យមានសន្តិភាពពិភពលោកកាន់តែយុត្តិធម៌និងកំណែទម្រង់ស្ថាប័នអន្តរជាតិដូចជាអង្គការសហប្រជាជាតិមូលនិធិរូបិយវត្ថុអន្តរជាតិនិងធនាគារពិភពលោក